ោះតែក្តីខកចិត្តគិតថាគ្មានទេនារីស្មោះស្ម័គ្រលែងជឿជាក់លើស្នេហាដោយសារតែដំបៅបេះដូងនិស័យបណ្ដាលឲ្យជួបតែគាត់ជួនស្នេហាព្យាយាមខំមិនសង្កត់ចិត្តដើរលើផ្លូវស្នេហាដែលគ្រប់ដណ្ដប់ដោយឧបសគ្គតាំងអាពាពីពីដែលពោវិញទៅដល់ការស្អប់អាចប្រែក្លាយជាការស្រឡាញ់បានដែរឬយ៉ាងណាសូមកុំភ្លេចរងចាំទស្សនារឿងភាគសម័យឥណ្ឌាដ៏ថ្មីបំផុតប្រចាំឆ្នាំ2017គឺរឿងចំណងចិត្តអន្តៈស្នេហ៍នៅលើកញ្ចក់ទូរទស្សន៍ Night TV រៀងរាល់ថ្ងៃច័ន្ទដល់ថ្ងៃសប្តាហ៍វេលាម៉ោង20ដល់ម៉ោង21យប់រមួលនឹងរឿងស្នេហ៍មានខ្ញុំម្នាក់មិនក្រន់នាងទៅលួចថែមគេខ្ញុំខំថែនាងស្មើនេត្រាខ្ញុំស្រឡាញ់នាងតែនាងមានបេះដូងពីរដូចពេលនេះនាងលែងល្បីស្នេហាប្រាប់សង្សារថាគ្មានគេប្រាប់គេគ្មានសង្សារឲ្យគ្រប់គ្នាឈ្កួតព្រួចិត្តស្រលាញ់រឿងស្នេហ៍តែប៉ុណ្ណឹងធ្លាប់ដឹងពីមុនដែរប៉ុន្តែនៅចាញ់ទឹកភ្នែកស្រីខំធ្វើល្អប៉ុណ្ណាមាននៅតែទាំងក្តីបីដងស្រីមានមនុស្សប្រុសពីរនាងបើដឹងថានាងមិនស្មោះក៏មិនសាល់បងស្នេហ៍តែមានមេធ្វើដូចស្រលាញ់ណាស់ពេលនេះដោះស្រាយបែបណាបើបេះដូងនាងបដូរផ្លើឈឺចាប់មិនឈឺគ្មានអ្វីស្មើរឿងស្នេហ៍តែប៉ុណ្ណឹងធ្លាប់ដឹងពីមុនដែរប៉ុន្តែនៅចាញ់ទឹកភ្នែកស្រីខំធ្វើល្អប៉ុណ្ណានាងនៅតែទាំងក្តីបេះដូងស្រីមានមនុស្សប្រុសពីរនាងធ្វើដោយស្រលាញ់ណាស់ពេលនេះដោះស្រាយបែបណាបើបេះដូងនាងបដូរផ្លើឈឺចាប់នឹងឈឺគ្មានអ្វីស្មើពេលនេះដោះស្រាយបែបណាបើបេះដូងនាងបដូរផ្លើឈឺចាប់នឹង